សូមលោកកាយគោរពជំរាបសួរអស់លោកសិនកញ្ញាប្រិមត្តទស្សនជនកំពុងតាមដានទស្សនាកម្មវិធីសុខសบายកម្ពុជាថកនៅថ្ងៃនេះកម្មវិធីរបស់យើងសូមក្រុមជើងលោកកញ្ញាជួបជាមួយនឹងកញ្ញាញឹមចន្ទថនដែលជាសិល្បករនៃមួយរូបបានធ្វើសកម្មភាពច្រើនតាក់ទិនទៅនឹងសកម្មភាពសង្គមហើយជាពិសេសបំផុតនោះកញ្ញាគឺមានសារសំខាន់សំខាន់លោកសិនកញ្ញាចង់ជម្រាបថាតើកញ្ញាញឹមចន្ទថនកំពុងធ្វើសកម្មភាពអ្វីខ្លះនាពេលបច្ចុប្បន្ននេះដូចជាពេលកន្លងមកសូមជួបជាមួយកញ្ញាញឹមចន្ទថនទាំងអស់នេះជម្រាបសួរបាទជម្រាបសួរនាងកញ្ញាបាទស្អាតណាស់ថ្ងៃនេះណាអរគុណបងបាទរីករាយដែលបានជួបនាងកញ្ញានៅថ្ងៃនេះនាងកញ្ញាឥឡូវយើងកំពុងមានវត្តមាននៅ Waffle Cafe Orange ណាចា៎បាទអញ្ជើញមកដល់ទីនេះតិចកាយសុខចិត្តទេចា៎គាត់តែចូលមកដល់ភ្លាមហ្នឹងគឺដំបូងហ្នឹងគឺឈ្ងុយតែម្ដងកាហ្វេឈ្ងុយឈ្ងុយទី1ឈ្ងុយកាហ្វេណាបាទហើយទី2ឈ្ងុយនំពុម្ពហ៎បាទកញ្ញាឆ្ងល់ហ្នឹងឃើញឃើញអានេះបាទយើងហៅថានំពុម្ពបាទតែធម្មតានំពុម្ពឃើញថាខ្មែរនំពុម្ពខ្មែររបៀបផ្សេងហ៎បងនេះនំពុម្ពអីវិញនេះយើងនំពុម្ពបែបឆ្នៃប្រឌិតមួយហើយយើងមានឈ្មោះអីត្រឹមត្រូវណាពីទៀតខ្ញុំនឹងបានជើញនាងកញ្ញាជើញទៅចំអិនតែម្ដងមិនត្រឹមថាភ្លក់ណាជើញវិសាគឺចំអិនតែម្ដងព្រោះថាដឹងថាកញ្ញាប្រកែធ្វើម្ហូបហីប្រកែធ្វើនំហីផ្លែឈើហូបផ្លែឈើហើយបងចេះតែញ៉ាំហ្នឹងមិនយល់ទេញ៉ាំល្បលច្រើនទេរាល់ថ្ងៃនេះបងល្បលច្រើនបងកាងារអ្វីខ្លះកាងារចាសំដែងផងកាងារច្រៀងផងហើយមួយទៀតឥឡូវលោកពិធីកោដូចជាមិនសូវហ្មងបាទកម្មវិធីទ្រូទស្មួយដែលយើងឃើញនាងកញ្ញាស្លៀកពាក់ជាកំងដូឥឡូវបាទកម្មវិធីថ្មីកម្មវិធីថ្មីស្ថានីយ៍ទូបាយ័នគឺកម្មវិធីក្រោមមេតែមួយក្រោមមេតែមួយការងារបច្ចុប្បន្ននេះតើជាចំណែកសំខាន់មួយដែលឆ្លោះបញ្ចាំងពីការខិតខំប្រឹងប្រែងពីអតីតកាលទេកាន់តែងាយស្រួលទេបច្ចុប្បន្ននេះការងារងាយស្រួលចាងាយស្រួលបច្ចេកវិទ្យាជឿនលឿនជាងមុនមែនទេតាក់ទងគ្នាកញ្ញាចន្ទថនជើញមកធ្វើបទសម្ភាសន៍បន្តិចតាមរយៈទូរស័ព្ទទំនើបតាមរយៈអ៊ីមែល Facebook ដាក់មិនឡាក់ស្រួលមែនតើស្រួលជាងប្រហែលជាស្រួលជាងពី20ឆ្នាំមុនណាចាបើប្រកាសទីអញ្ចឹងហើយបងព្រោះអីមុនអីដឹងយករត់តាក់ទងគ្នាតាមសវត្តហ្នឹងបើសិនជាជូនទៅអត់ដល់ហ្នឹងមិនជួបទៀតបើសិនជាយើងអត់មានទូរស័ព្ទអត់អីក៏អាចយើង Facebook អីចាអញ្ចឹងណាអត់ខលរលេខអត់ឃើញតាម Facebook បានទៀតអញ្ចឹងវាជឿនលឿនអញ្ចឹងមួយដែរកញ្ញាក្រុមមេតែមួយតើឃើញភាពសុខសាន្តរបស់បងប្អូនប្រជាពលរដ្ឋយើងនៅទូទាំងផ្ទៃប្រទេសហ្នឹងយ៉ាងម៉េចដែរតាមការសង្កេតផ្ទាល់របស់នាងកញ្ញាឃើញជីវភាពពួកគាត់មានការរីកចម្រើនទេមានមធ្យោបាយធ្វើដំណើរហើយវិហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់របស់យើងហ្នឹងតើវាប្រសើរជាងមុនទេបាទសូមប្រាប់តិចបងសំណួរនេះខ្ញុំចង់ជម្រាបជូនដែរហើយសម្រាប់បងប្អូនទស្សនិកជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋចាទាំងក្នុងប្រទេសនិងក្រៅប្រទេសបានជម្រាបថាប្រទេសកម្ពុជាយើងជឿនលឿនមានការផ្លូវមានការអភិវឌ្ឍហើយមួយទៀតឃើញបងប្អូនប្រជាពលរដ្ឋហ្នឹងឃើញថាជីវកម្មរបស់គាត់គឺល្អមែនតើចាព្រោះអីខ្ញុំចុះទៅផ្ទាល់ហ្មងចុះផ្ទាល់សំភារជាមួយគាត់ជួបគាត់ជាមួយគាត់តើបច្ចុប្បន្ននេះគាត់មុខរបររបស់គាត់រស់ស៊ីអីខ្ញុំមើលទៅសកម្មភាពជាក់ស្ដែងគឺពិតមែនតែថាគាត់ទទួលបានជោគជ័យចាខ្ញុំចង់ឲ្យកញ្ញាជួយជម្រាបជូនដល់ទូទស្សនិកជនរបស់យើងបន្តិចព្រោះថាលើនេះគឺមានការចាប់អារម្មណ៍ខ្លាំងណាស់ទៅលើ Sport អប់រំស្ដីអំពីគ្រោះថ្នាក់ចរាចរណ៍តើលោកអ្នកមានវិប្បដិសរីដែរទេសូមជម្រាបជូនបន្តិចថាតើកញ្ញាញឹមកន្ធនក្នុងនាមជាតួអង្គសំខាន់ជាអ្នកម្ដាយដែលពីការជើងដោយសារតែគ្រោះថ្នាក់ចរាចរណ៍កើតឡើងពីការប្រមាថក្នុងការបើកបរការធ្វេសប្រហែសក្នុងការបើកបររបស់យុវជន2រូបអញ្ចឹងយើងនឹងបានទស្សនាទាំងអស់នេះការពិតក្នុងរឿង Sport អប់រំខ្លីនេះគឺយើងសង្កេតឃើញថាតួអង្គសំខាន់មួយទៀតគឺលោកជាគ្រូបង្រៀនដែលគាត់ត្រូវបង្រៀនកូនស្រីរបស់កញ្ញាញឹមកន្ធនមានការតិចគ្នាច្រើនមកហើយស្ដីអំពី Sport ការផលិត Sport នេះខ្ញុំសូមសរសើរដោយស្មោះហើយកញ្ញាបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការជួយអប់រំពីការគ្រប់ច្បាប់ចរាចរណ៍កញ្ញាទស្សនៈតោះខ្លួនរបស់កញ្ញាគឺថា Sport នេះសំខាន់ទេដែលអាចជួយជំរុញឲ្យកញ្ញាសប្បាយចិត្តក្នុងការចូលរួមការផលិត Sport ក្នុងនាមជាសិល្បៈការនេះទេបាទ Sport នេះគឺនាងខ្ញុំជួយនិយាយទៅចូលរួមកាត់ចំណាយសម្រាប់បងប្អូនជាពលរដ្ឋថត Sport នេះតាមពិតទៅស្ម័គ្រចិត្តការស្ម័គ្រចិត្តចាស្ម័គ្រចិត្តដើម្បីភាពនិយាយទៅតិចមែនតើចូលរួមចាហើយមួយទៀតហ្នឹង Sport នេះចង់និយាយទៅអប់រំអប់រំចា
ដាស់តឿនណាសម្រាប់បងប្អូនព្រោះអីឃើញថាបច្ចុប្បន្ននេះប្រហែលប្រជាជនយើងគ្រោះថ្នាក់ចរាចរណ៍វាច្រើនចាហើយ sport ហ្នឹងចង់រំលឹកថាដាស់ដាស់គាត់បន្តិចទៅព្រោះអីមានពិតមែនខ្លឹមសារសំខាន់ក្នុងផ្ទៃរឿង sport អប់រំខ្លីសូមកញ្ញាជួយរំលឹកបន្តិចទៅមើលថាធ្វើឲ្យកញ្ញារំជួលចិត្តកន្លែងណាហើយមិនគួរកើតក្នុងសង្គមយើងបើសិនជាកើតបែបនេះតើយើងមានវិបត្តិសេរីកម្រិតណាបាទចាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានគ្រួសារមួយនឹង sport ហ្នឹងកំពុងតែមានសុភមង្គលមានក្តីសុខនៅក្នុងគ្រួសារប៉ុន្តែចុងក្រោយទីបំផុតមកគឺជួបបាក់ហេតុដោយសារគ្រោះថ្នាក់ចរាចរណ៍ទី1គឺការបើកបររបស់គាត់ហ្នឹងមិនប្រុងប្រយ័ត្នទី2ហើយខាងខ្ញុំហ្នឹងក៏ស្វាមីរបស់ខ្ញុំហ្នឹងក៏មិនបានពាក់មួកសម្រាប់ភាពការពារបាទចំណុចទី2បាទចាហើយខ្ញុំអត់បានពាក់ប៉ុន្តែវាចាយដនអីគឺខ្ញុំអត់ត្រូវស្លាប់ដោយសារសំនាងថាសំនាងវាគ្រាន់តែបាក់ជើងបាទបាក់ជើងក៏ដាច់ដែរបាត់ចាបាត់សងខាងដែរគ្រាន់ថាសំនាងមិនដល់បាត់បង់ជីវិតចាអញ្ចឹងហើយសោកស្ដាយហើយមួយទៀតសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចាជួយកាត់បន្ថយនៅគ្រោះថ្នាក់ចរាចរណ៍ទាំងអស់គ្នាដើម្បីគោរពសិទ្ធិខ្លួនឯងដើម្បីគោរពសិទ្ធិអ្នកដទៃនិងដើម្បីសង្គមចានាងកញ្ញាបានដឹងហើយថាគ្រោះថ្នាក់ចរាចរណ៍បច្ចុប្បន្ននេះនៅតែខ្លាចជាបញ្ហាដ៏ក្តៅគគុកនិងគំរាមកំហែងមកលើសុវត្ថិភាពមិនអ្នកបើកបរគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនថាយប់ពេលណាថាថ្ងៃទេយើងឃើញថាបណ្ដាញផ្សព្វផ្សាយជាពិសេសស្ថានីយ៍ទូរទស្សន៍ជាច្រើននៅក្នុងស្រុកគឺតែងតែផ្សព្វផ្សាយនិងដកយករូបភាពស្ដីអំពីគ្រោះថ្នាក់ចរាចរណ៍យកមកជូនបាទទូរទស្សន៍ជនបានទេសនាចង់បញ្ជាក់ជូនថាបើសិនជាការបើកបរខ្វះការទទួលខុសត្រូវប្រមាថក្នុងការបើកបរទស្សនិកជនបានជ្រាបហើយថាគ្រោះថ្នាក់ចរាចរណ៍គឺបណ្ដាលមកពីកត្តា4យ៉ាងសំខាន់បាទទី1គឺកត្តាមនុស្សបាទទី2គឺកត្តាយានយន្តទី3កត្តាផ្លូវថ្នល់និងទី4គឺកត្តាអាកាសធាតុបើមេចុះអាប់ហើយមួយទៀតគឺតាក់ទិន emotion តាក់ទិននឹងអារម្មណ៍ខាងក្នុងការប្រមាថនឹងឯងគឺធ្វើឲ្យអ្វីអ្វីទៅអនាគតយើងត្រូវបំផ្លាញហើយសង្គមគ្រួសារមួយត្រូវបានបំផ្លាញស្ទើរតែទាំងស្រុងដោយសារតែបុគ្គលមួយចំនួនតូចគាត់នៅមានការប្រមាថក្នុងការបាត់បង់ការមិនគ្រប់គ្រងចរាចរណ៍យ៉ាងដូច្នេះហើយបានជាយើងបានកត់សម្គាល់ក្នុងចិត្តបាទអំពីអនុសាសន៍ដ៏ខ្ពង់ខ្ពស់ថ្លៃថ្លារបស់ប្រមុខរដ្ឋាភិបាលកម្ពុជារបស់យើងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកបានលើកឡើងថាថ្ងៃនេះគឺថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទយើងខ្ញុំសូមគាំទ្រអនុសាសន៍នេះ 100% ទាំងស្រុងហើយនឹងបដិញ្ញាអនុវត្តឲ្យបានល្អគឺថាក្នុងនាមជាសិល្បករហើយយើងនឹងបញ្ជ្រាបនៅព័ត៌មាននេះរំលឹកតាមរយៈកម្មវិធីសុខសប្បាយកម្ពុជា Talk ដែលថ្ងៃនេះខ្ញុំអញ្ជើញនាងកញ្ញាញឹមចន្ទនមកចូលរួមដើម្បីបកស្រាយកាន់តែពិស្ដារតទៅនឹងសិល្បករចូលរួមក្នុងកិច្ចការងារសង្គមក្រៅពីការងារសិល្បៈមានកម្រងថ្ងៃអនាគតចង់បានអីពិតប្រាកដជាម្ចាស់ភោជនីយដ្ឋានជាអាជីវករឆ្នើមសហគ្រិនចំណានណាឬក៏កញ្ញាគិតថាអត់ទេចង់បំរើវិស័យសិល្បៈតែមួយមុខគិតថាគ្រប់គ្រាន់ហើយបាទអត់ទេបងខាងសិល្បៈហ្នឹងគឺយើងមិនចោលប៉ុន្តែអ្វីដែលអនាគតរបស់យើងយើងត្រូវមានអាជីពផ្ទាល់ខ្លួនចាំមានមុខរបរផ្ទាល់ខ្លួនរបស់យើងមួយចាយើងមិនអាចសិល្បៈយូរអង្វែងរហូតបានទេព្រោះឲ្យដល់ពេលយើងចាស់ទៅគេលែងត្រូវការយើងហើយបងអញ្ចឹងយើងមានអាជីពមួយសម្រាប់ខ្លួនយើងមុខរបរមួយសម្រាប់ក្រុមគ្រួសារយើងទៅថ្ងៃអនាគតទៀតហើយចាំយើងរឿងអីផ្សេងទៀតចាំយើងគិតហើយសំខាន់មួយទៀតគឺលុយបាទបើសិនជាយើងមានលុយច្រើនយើងអាចដើមទុនចាយើងអាចបង្កើតអីគេមុខរបរអីហើយតិចពេកក៏លុយយើងអត់ហ៊ានដោយសារអីតើយើងធ្លាប់ដែរបងខ្ញុំធ្លាប់បើកហាងមួយដែរកាលណាយើងលុយសើយើងបើកទៅយើងចេះតែភ័យយើងខ្លាចខាតបើសិនយើងមានច្រើនទៅយើងគិតថាអត់អីខាតខាតឲ្យសាក់លបងមើលណាអញ្ចឹងប៉ុន្តែតែលុយតិចយើងខ្លាចបើកទៅប្រហែលជាទៅឡើងឥឡូវអត់ហ៊ានបើកអីទាំងអស់ជប់សិនអរគុណច្រើនបើសិនជាកញ្ញាញឹមចន្ទធនមានឱកាសខ្លាយទៅជាម្ចាស់ហាងកាហ្វេមួយចាណាឬក៏ភោជនីយដ្ឋានមួយកញ្ញាគិតថាមានវិធីសាស្ត្រជាកន្លឹះយ៉ាងណាដើម្បីតេតទីអតិថិជនឲ្យមកកាន់ហាងនាងកញ្ញាបាទតាមរយៈបច្ចេកវិទ្យាបច្ចុប្បន្ននេះយើងអាចមានជាគេហទំព័រយើងអាចមានជា Facebook ប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សេងៗការអំពាវនាវការអញ្ជើញអន្ទងចិត្តអតិថិជនយ៉ាងណាដើម្បីគាត់បានមកដល់ហាងនាងកញ្ញាបាទសូមអញ្ជើញក្នុងនាមជាគេថា Business Owner បាទចាយល់បងគួរធ្វើយ៉ាងម៉េចបាទសម្រាប់នាងខ្ញុំបើសិនជាខ្ញុំមានហាងកាហ្វេមួយអញ្ចឹងណាឧទាហរណ៍ហាងអីក៏ដោយឲ្យតែហាងចាសម្រាប់ហាងរបស់យើង Business របស់យើងផ្ទាល់
សម្រាប់អ្នកខ្ញុំគឺខ្ញុំត្រូវសបស្រាយទី1សបស្រាយហ្នឹងគឺតាម Facebook គឺទលំទលាយសម្រាប់បងប្អូនព្រោះឥឡូវសម័យនេះគឺសម័យ Facebook អញ្ចឹងហើយគឺយើងតាម Facebook គឺលឿនមែនតើចាឲ្យយើងជាតារាស្រាប់យើងទួស្រាប់យើងងាយស្រួលសម្រាប់បងប្អូនយើងអត់ចេះមកលេងហាងខ្ញុំហាងខ្ញុំមានចេះកន្លែងអង្គុយលេងនិយាយទៅស្អាតណាវាអត់ចាជុំវិញធារកាសអីនិយាយទៅវាល្អសម្រាប់យើងអត់មានអីអញ្ចឹងទេណាគាត់ថាអានេះតាម Facebook ហ្នឹងអានេះអ្វីដែលខ្ញុំគិតទេណាចាឲ្យតាក់ទងអាស្រ័យទៅគ្នាតាក់ទងគ្នាទៅវិញទៅមកតាម Facebook ឬក៏តាមទូរស័ព្ទរបស់នាងខ្ញុំចាហើយយើងរៀបចំហាងគ្រប់គ្រងហាងយ៉ាងម៉េចសំខាន់គឺយើងគ្រប់គ្រងការគ្រប់គ្រងរបស់យើងចាបើមិនជាយើងគ្រប់គ្រងអត់ល្អហាងយើងក៏អត់អាចដំណើរការបានដែរបាទចាសំខាន់បំផុតគឺការគ្រប់គ្រងខ្ញុំចេះចាជាពិសេសហ្នឹងយើងមើលក្មេងៗកូនចៅយើងដូចថាធនធានមនុស្សធនធានមនុស្សចាបាទអញ្ចឹងហើយបើមិនជាយើងអត់ចេះបែងចែកខាងការគ្រប់គ្រងនេះទេគឺហាងយើងក៏អត់ដំណើរការដែរទ្រទស្សនិកជននីតិក្រុមនឹងជាទីមេត្រីខ្ញុំសូមគ្រប់ផ្លែអំណរគុណចំពោះកញ្ញាញឹមកន្ថនដែលបានផ្ដល់កិត្តិយសទៅជែកគ្នានៅក្នុងវេទិកាបាទសុខសប្បាយកម្ពុជាថោកដែលវត្តមានខ្ញុំបានសុផានិតពីរាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រជួបជាមួយនឹងវាគ្មិនដែលបានសាងសារដៃចូលរួមចំណែកយ៉ាងសំខាន់ជាមួយនឹងកិច្ចការងារសង្គមបាទធ្វើយ៉ាងណាយើងរួមគ្នាទាំងអស់គ្នាកសាងសង្គមជាតិកម្ពុជារបស់យើងនាវាកម្ពុជារបស់យើងនេះឲ្យបានទៅដល់ត្រើយសុខសន្តិភាពពិតប្រាកដហើយយើងទទួលបានអ្វីដែលជាការពិវត្តរីកចម្រើនសម្រាប់ខ្លួនយើងសម្រាប់សហគមន៍បាទសម្រាប់សង្គមជាតិរបស់យើងទាំងមូលជាពិសេសយើងនៅក្រោមមេឃតែមួយពិភពលោកតែមួយ One World One Destination បានន័យថាគោលដៅយើងគឺស្រឡាញ់សុខសន្តិភាពដូចគ្នាទាំងអស់ប្រជាជាតិណាក៏ស្រឡាញ់សុខសន្តិភាពមិនចង់រស់នៅក្នុងសង្គ្រាមទេមែនទេកញ្ញាបាទចង់ឲ្យថាកំណើនយានយន្តសុខកិត្តស្ទះផ្លូវទៅចុះក៏ប៉ុន្តែឥឡូវយើងឃើញស្ពានអាកាសក៏ច្រើនដែរមែនទេតិចទៀតសមិទ្ធផលប្រវត្តិសាស្ត្រដែលមាននៅលើទឹកដីកម្ពុជាព្រះជាណាចក្រអច្ឆរិយៈរបស់យើងកាន់តែច្រើនជាក់ស្ដែងដូចជា Waffle Cafe Orange នេះគឺជាការដាក់ទុនវិនិយោគរបស់ជនជាតិជប៉ុនវិនិយោគិនជប៉ុនសូមគោរពថ្លែងអំណរគុណជាថ្មីដែលកម្មវិធីសុខសប្បាយកម្ពុជាមានកិត្តិយសមកកិត្តិយសរូបភាពហើយក៏ក្រោមការឧបត្ថម្ភយ៉ាងពេញទំហឹងផ្ដាច់មុខពី Waffle Cafe Orange នៅទីនេះទូទស្សនិកជនអាចតាក់ទងតាមរយៈសាយដ្ឋាននៅលើកញ្ចក់ទូទស្សន៍ជាស្រាប់ដែលក្រុមការងារយើងបានបង្ហាញជូនលេខទូរស័ព្ទគឺ023 216 464បាទគឺផ្ទះលេខ61ផ្លូវលេខ63សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញខ្ញុំសូមជូនពរឲ្យនាងកញ្ញាជួបតែសេចក្តីសុខដីចម្រើនគ្រប់ប្រការនៅតែស្អាតឆាប់ជួបគូជីវិតហើយជាពិសេសសូមរក្សាស្នាមញញឹមប្រឡូកក្នុងកិច្ចការងារសង្គមជួយដល់សង្គមបន្តទៀតរួមគ្នាជាមួយនឹងមិត្តសិល្បកររបស់យើងសូមអរគុណណាស់ហើយសូមគ្រប់ជូនពរលោកអ្នកជួបប្រទះនឹងពុទ្ធពរទាំង4ប្រការយុវណៈសុខៈពលៈកំបីគ្មានគិតឡើយនៅរាត្រីស្អែកជួបគ្នាតាមពេលនៅមកដល់ខ្ញុំបាទសុផានិតកញ្ញាញឹមកន្ធនសូមអរគុណសូមគោរពលីWe'll be right back.